អើលក់បន្លែដែរណាបងណោះ ចាបន្លែអត់តាម ម៉ាបើតាមយ៉ា អឺ សួរពុកម៉ែបងប្អូនបងឥឡូវនេះខ្ញុំជិះដើរលេងមកដល់ស្រុកកកទឹកដីខេត្តពោធិ៍សាត់បងប្អូនចម្ងាយពីទីរួមខេត្តពោធិ៍សាត់មកប្រហែលជា20គីឡូឥឡូវខ្ញុំឈប់ថតទេសភាពតាមផ្លូវចែកជូនបងប្អូនទស្សនានោះខាងនោះភ្លៀងហ៎បងប្អូនហើយមើលដើមត្នោតស្អាតមែនតែនហើយមើលភ្លៀងមកកណាត់ហើយខ្ញុំនៅនេះគឺនៅផ្លូវជាតិលេខ5បងប្អូនមើលផ្ទៃមេឃគួរឲ្យស្រឡាញ់ស្អាតមែនតែនហើយមើលដើមត្នោតទេសភាពតាមដងផ្លូវស្អាតណាស់បងប្អូនអើយស្អាតមែនតែនទេសភាពនៅតាមដងផ្លូវផ្លូវជាតិលេខ5តិចទៀតទៅដល់ផ្លូវមកខ្ញុំបត់ស្ដាំទៅកន្លែងម្ដុំនេះគេហៅទៅមណ្ឌលសុខភាពឈូកមាសចឹងខ្ញុំជិះរមើលទិញនំទិញអីញ៉ាំតាមផ្លូវហើយក៏ហួសទៅស្រែខ្ញុំអញ្ចឹងណាបងប្អូនទៅរកទិញនំឲ្យអូនក្រូចញ៉ាំក្រូចញ៉ាំនំអត់ឈប់សិនចាំម៉ាក់ទិញបងប្អូននេះស្អាតមែនតែនទេសភាពហើយនេះផ្លូវទៅភ្នំពេញផ្លូវដែលខ្ញុំថតហ្នឹងគឺផ្លូវទៅភ្នំពេញទីបងប្អូនឥឡូវខ្ញុំធ្វើដំណើរទៅបន្តិចបន្តិចហើយតែដូចជាមានភ្លៀងប៉ក់ប៉ក់មកតែបើខ្ញុំចូលទៅខាងមុខកាច់ចូលហ្នឹងដឹងអំប៉ះភ្លៀងហើយតែខ្ញុំបានឲ្យភ្លៀងដើម្បីឲ្យចំស្រែខ្ញុំរំខានភ្លៀង2ថ្ងៃដែរហើយអញ្ចឹងចង់បានឲ្យភ្លៀងបងប្អូនលៀងរៀងលឺសំឡេងខ្លាំងតិចដោយសារនេះជាខ្នល់ជាតិលេខ5ហើយមកការតបែកព្រៃស្អាតមែនតែនហើយអត់ទាន់រីកគ្រប់ដើមទេនោះការតបែកព្រៃនៅទ្រូងកដាលផ្លូវហើយរៀងខ្យល់បន្តិចតែមិនតិចខ្ញុំកាច់ចូលហើយអឺវាមានផ្លូវអាលាក់មានអាញ័រញ័រពណ៌លឿងលឿងនេះញ័រញ័រនេះបងប្អូននេះមកដល់មុខនេះខ្ញុំត្រូវបត់ស្ដាំផ្លូវហ្នឹងទៅមណ្ឌលសុខភាពឈូកមាសហើយក៏អាចបត់ទៅផ្លូវទៅស្រែខ្ញុំវិញបានដែរស្រែខ្ញុំនៅក្រោយបងប្អូនវាអត់ដល់នេះទេនោះគេដាក់ផ្លូវទៅមណ្ឌលសុខភាពឈូកមាសអឺផ្លូវទៅមណ្ឌលសុខភាពឈូកមាសចម្ងាយ7គីឡូអឺធ្លាក់កន្លុកមួយសិនហើយបើផ្លូវត្រង់មិញដូចជាលេខ5ត្រង់មិញទៅភ្នំពេញហើយបងប្អូនមើលផ្ទៃមេឃនេះមើលផ្ទៃមេឃខ្មៅស្អាតដល់ហើយផ្ទៃមេឃជិះដើរលេងទិញតាមភូមិថ្ងៃនេះមកដល់មណ្ឌលសុខភាពឈូកមាសចិត្តដល់ហើយមណ្ឌលសុខភាពឈូកមាសហើយឥឡូវមើលផ្ទៃមេឃភ្លៀងខាងមុខបងប្អូននៅខាងមុខខ្ញុំមិនដឹងតែភ្លៀងហើយដោយសារខ្ញុំឃើញពូគាត់ជិះម៉ូតូមកមិញគាត់ពាក់អាវភ្លៀងហើយនឹងភ្លៀងដល់ស្រែខ្ញុំអត់ទេបងប្អូនហើយស្រែខ្ញុំនោះនៅស្ដាំដៃបាត់បើខាងមុខខ្ញុំនេះដឹងតែភ្លៀងហើយនោះ បងប្អូនមើលទស្សនភាពនៅតាមភូមិស្មើនេះស្រស់ស្អាតណាស់ដោយសារមេឃរកភ្លៀងអញ្ចឹងទៀតម៉ោងខ្ញុំថតនេះម៉ោង3កន្លះអាសៀលបងប្អូនតែតោះតាមេឃរកភ្លៀងអញ្ចឹងទៅស្រស់ស្អាតតែម្ដងអូខ្ញុំចង់ទិញកាហ្វេញ៉ាំមួយកែវសិននេះកាហ្វេទិញកាហ្វេមួយសិនដល់កោតកកមួយសុំកាហ្វេឲ្យចាស់ យកកាហ្វេទឹកកកនេះ កាហ្វេដល់កោតកកតែសុំកាហ្វេឲ្យចាស់អូនដាក់ទៅដល់កូនតិចបានទេអាហ្នឹងយើងប្រើជំនួសស្ករសអូនចូលគៀនកែម៉ានកំមុំចាកូនដាក់មកកូនម៉ែអូនផ្លូវហ្នឹងទៅមណ្ឌលសុខភាពឈូកមាសមែនចាអរគុណអូនយកនំអត់ទៅយកនំមកកូនម៉ែអូនឆ្កែខាំអត់ម៉ែអូនឯងទៅយកនំអូអូម៉ែអូនយកនំឲ្យប្អូនតិចឲ្យមើលអីនេះហងខ្លាចឆ្កែក្រោយទៅយកពីរកូនយកពីរ ឆ្អល់ឲ្យបងយកឲ្យហ៎ងាយទេកូននឹងរើសណាស់អឺយកអាណាមួយទៀតយកអាណាមួយទៀតយកអាផ្សេងមួយទៀតហ្នឹងខូចអត់ទេនិយាយពីឆ្វែលវិញដូចកទេសឡង់ហើយនំគិតលុយនេះដែរហ៎បងអូនយកយកណាយក នំផ្សេង អញ្ចឹងហ៎អញ្ចឹងនំអស់ប៉ុន្មាន នំអស់1000 នេះអស់2000មកពីខាង អស់251ទៀត251មិនទេបីណែយកលុយឲ្យអាបង1000នោះយកឲ្យអាបងឲ្យយកឲ្យបង1000ថ្លៃនំអូគាត់លក់ត្រីហីនោះឃើញវាមកទិញហ៎ កលក់មកហូបលក់ត្រី អើលក់ត្រីស្រស់ហី ចា អឺលក់ម្ហូបលក់ត្រី មានត្រីអី hello ហេលើកដៃ hello ដាក់ដាក់ដឹងចង់និយាយពីអីហ្នឹងអូយបងអើយត្រីមកពីណាល្អល្អម៉េចត្រីមកពីណា តាមនេះហ៎យកម្លោះ អូយល្អណោះទុកតិចទៀតអត់ខូចទេណោះ ចា ទុកតិចទៀតអីអត់អីទេណោះ ថ្មីស្រស់ស្រស់មក ចាលក់មិនហ្នឹង ចាកន្លះគីឡូដែរ6000 ចឹងទិញកន្លះគីឡូមកបង ចា ទិញកន្លះគីឡូផ្ញើប្អូនទៅស្រែឥឡូវហើយហ៎ល្អនោះស្រស់ឲ្យញឹមហ្នឹងហើយយ៉ាងណាធំធំហ្នឹងមកបងតែទិញមុនគេមានអត្ថភាពបានមុនគេហ៎ហើយស្ទឹងហ៎បងអី ចា ល្អនោះ បងស្រស់ នោះស្រស់ដល់ហើយនោះកន្លះបានហើយណាបងណា ចា ចា គ្រប់ហើយណាបងអើច្រឡំគ្រប់អឺហើយណាបងណា ចាកន្លះគីឡូ បងអើយនេះរាប់ហើយញ៉ាត់ខ្វះ ចាអរគុណ ចាបងខ្វះអត់គ្រប់អត់ចា គ្រប់ហើយបង ខ្ញុំមកពីទីរួមខេត្តហើយខ្ញុំទៅស្រែនោះស្រែនោះណតែខ្ញុំចង់វៀងមកលេងនេះ ចា អើលក់បន្លែដែរណាបងណោះ ចាបន្លែអត់តាមបានរើ អើ មានតែលក់តែមានដែរតែមកយើងនឹងតែជ្រូកផ្ទះអត់តាមបានរើ អើមួយថ្ងៃមកពីផ្ទះមកលក់ហ្នឹង អានោះក៏លៀមម៉ែមួយអូនមួយអូនគេប៉ប៉ជិះមិនចូលไปជិះមួយកាន់ កាន់ទៀតកាន់ជើងមើលអូនប្រាំ មានបន្លែមានប្លុក មើលអូនទៅជិះដែរ ម៉ៃស្លអីហ្នឹងទិញត្រីនេះហ៎ណាបងស្លអី ចាញ់ក្រអីដានរនឹកលេ ខ្ញុំរត់នឹកឃើញដែរហ្នឹង មិនទៅគួនរួចហើយ អូណោះភ្លៀងពីណាឯណោះពាក់អាវភ្លៀងមកទៀតហ្នឹងណោះ ពីនឹងមិញសើមមក បងឯងមកពីណា កាប អាចការភ្លៀង ចាចកាបភ្លៀងរិចរិចមិនរិចណាស់ណានេះមុំដែរ នោះមកពីមណ្ឌលនោះក៏ភ្លៀងឯណោះ ជក់ដែរនេះត្រាំយកប៉ុណ្ណាសាច់នេះអូដាក់នំពាន់បាននេះណា សាច់កកដាក់ទូបានវាល្អមកបងឯងដាក់ក្រៅធំក្លិនហើយស្មើនេះហ៎ អានេះដាក់ទូតែ ចាដាក់កិនទូល្អ ចានេះទូទូ ហា អានេះស្ទើរតិច5000 ថោកជាងសាទៀតសាថ្លៃជាងហ្នឹងបន្លែមានអីខ្លះមានតែតកួនហ្នឹងឯង តកួនឆ្បៃចានោះអស់បន្លែអីព្រឹកម៉ែបាន ទិញត្រីទៅដល់បានបន្លែអីហូបដល់គេចង់ធ្វើអី ជួយទៅគួនវាឆ្ងាញ់ដែរ ទិញតកួនពីរដុំហ្នឹងចឹងមកបងណែនាំហើយប្អូនវានៅស្រែហ៎ ដាក់ថងអានឹង5000 ពីរហ្នឹងមិនមែនបងតកួនម្ដុំមែន ពួនម្ដុំ500 អូយល្អដល់ហើយនេះ អានោះហេងញ ពីរដុំហ្នឹងហូបចង់អស់ហ្នឹងហ្នងបងបានថងធំទៀតហើយមកអមទៀតហ្នងអរគុណអត់ទេបានទេបងបានទេទុកឲ្យអ្នកក្រោយខ្លះកុំយកច្រើនពេក ច្រើនជួយ ចាអរគុណបងអូមានឆ្អឹងត្រីលើនេះទៀត ចា ត្រីត្រី នេះឆ្អើទៀត អស់ត្រី ជុំគ្នានេះក្មេងៗណ៎ខាងនោះហ៎បងភ្លៀងណាណាចេកហ៎អនោះចេកខ្ញុំចង់បាត់ទៅខាងនោះបងខាងឈុកមាសបដ ாய் ខាងវត្តឈុកមាស បាត់ផ្លូវនេះក៏ដល់វត្តនេះដែរបាត់ផ្លូវនេះ បាត់លេខវិញ បាត់ទៅលិចវិញហ៎បងហីបាត់ គេតលិចដល់មាន ចិត្តដល់មណ្ឌលអត់អត់ទេហី ដល់មកដល់ដែល មានផ្លូវពោះមកដល់ មានដល់ ចាចាចា ដល់នឹងដល់នឹងមានផ្លូវតលិចមួយនឹងទៅវត្តឈុមាស អូចាចាខ្ញុំទៅតាមផ្លូវហ្នឹងហ៎បងតែខ្លាចតែវាភ្លៀង ចាបើផ្លូវលិចគេចូលត្រង់វត្តបដ ចាចាហ្នឹងហើយបងមកឡើងកង់តាបងអញ្ចឹងខ្ញុំអត់លាណាអរគុណខ្ញុំអ្នកខេត្តតាបងតែខ្ញុំធ្វើស្រែនៅវត្តឈុកមាសហ៎ហើយថ្ងៃនេះខ្ញុំចង់វត្តមកខាងនេះលេងបន្តិច ចង់ដែរលេងហួសម្ ចាចង់ដើរលេងហួសមិននេះលាបងលាចាបងអរគុណលាអូទៅឯណោះកែបមួយប៉ុណ្ណឹងជីគ្នាម៉ានអ្នកទេនោះធ្លាក់អាអ្នកមុខឡើយអូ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 យអាអ្នកក្រោយជើងអត់ដល់ហ៎អូអូ ទិញស្រែនេះបានហាត់ទៅយកម្នាក់ម្នាក់មកហាត់ទៅ 5 10បង5 10ហើយបងប្អូនធ្វើម្នាក់10ម្នាក់5 10ទៀតចូល50ហាត់ដឹងគ្នា3 4នាក់នៅម្ដុំម្ដុំកវល់កវល់ហ្នឹងអូប្រហិតអើខូចទិញប្រហិតតិចសិនមួយម៉ានអ្នកលក់ 500ហើយផុតពីនឹងទៅ5 អញ្ចឹងហ៎ក្រូចអាកុំទៅខ្នល់អូនអឺអាធំនេះមួយហើយនេះ1000ដែរហ៎ ទៅ5 អានេះ1000ហើយចឹងយកអានេះមួយនិយាយទៅយកមកមួយមកកូនអើផំអូនលក់កាហ្វេហ៎ខូចចុះគៀន អីអត់បានទៅអញ្ចឹងអុយបាតែរំ ចារំ ចា ងាយទៅទេខ្ញុំមក ឆាចកាបើអាច ចាចា អីបើចង់ឆាខ្ញុំឆាអុយទេ ឆាស់មិនទៀត ឆាចកា អូឆាស់តិចមកបងអត់ហ៊ានរបងឯង ចាចាឆា អរគុណច្រើនបង ចា ឆាស់ចកាឲ្យទៀត ខ្លាចតែរំទៅដល់ទៅ ងាយដល់ទៅខ្ញុំមកជួយធ្វើចកាឲ្យទៀតអូខាងនេះប្រហិតកូនកំមុំលក់កាហ្វេហងលក់ប្រហិតហងអូនេះប្រហិតមើលសាភ្ញៀវនេះភ្ញៀវอ่ะអូយបងបងទៅដល់ហើយស្រួលហើយបងវាអត់ខូចយើងយឺតតិចក៏វាអត់ខូចដែរអឺខូច ខ្យល់ប៉ើងក្លុកអូអាក្លុកអញ្ចឹងហីស្រូបទឹកជ្រលក់បានអត់ចាស្រូបទឹកជ្រលក់ហ៎កូនស្រូបមកកូនយកកែវដាក់ស្រូបក៏បានដែរកូនអូឥឡូវចេះហ៎អូនដាក់ដាក់ផ្សេងគ្នាដាក់ទឹកជ្រលក់ផ្សេងដែរចាដាក់ទឹកជ្រលក់កូនថង់ទូចមួយហ៎ខាងនេះកាហ្វេអូគេលុយមូលហ្មង ខាងនេះកាហ្វេខាងនេះប្រហិតចៀនខាងបងនោះមកហូបម៉ែកូនអីបងអូអូយខ្យល់ណាស់ក្រូចចុះហ្នឹងក្រូចបងអូយខ្យល់ណាស់បងមីអូនមិនដាក់ថង់ដាក់អីញ៉ាំហ្នឹងហ៎កូនទៅមិនរួចទេ ក្រោយចូលក្នុងលឿនបងប្អូនអូយខ្យល់ដល់ហើយនេះខ្យល់ខ្លាំងមែនតើអឺ ហូបនឹងបដ ாய் ហងខ្យល់មកហើយទៅមុខកំហ៊ានទៅដែរខ្លាចខ្ញុំហឹមអត់ខ្លាចក្រូចអត់ខ្លាចម៉ាក់ខ្លាចខ្យល់ហ៎បងប្អូនអើយមិនណោះអឺខ្យល់មកតំហឹងតិចណាអូនចាអូពេលអ៊ីលីអស់បានតិចគេអូនតិចគេអាហ្នឹងអីគេហ៎ដូងទិញប៉ុន្មានពាន់ចា1000បានលុយពីណាសុំម៉ែចាញ៉ាំអីគេអឺមកដឹងហើយញ៉ាំមុនហ៎នេះកាហ្វេខ្ញុំមួយកែវ2000រៀលហ៎អូសាក់ភ្លក់មើលម៉ាក់ម៉ាក់សាក់ភ្លក់មើលងាញ់អត់នេះនេះនេះមានអ្នកឈរឲ្យភ្លក់មើលចាំមើលម៉ាក់ម៉ាក់ភ្លក់ណាអូភ្លក់ងាញ់ហ៎ងាញ់មែនតាមានអ្នកឲ្យភ្លក់ឲ្យឆ្ងាញ់អត់ទៀតអាអាលុំអត់បងឡើយអឺតកមើលហ្នឹងគេគេដូងមួយកែវចឹងមែនហ្នឹងអូនទិញ1000ហ៎អូនចាំយកលុយពីអ៊ីណាណែចាំឲ្យទៅអ៊ីអ្នកលក់អើមានក៏មានចុះកូនអាហ្នឹងអ៊ីឲ្យចាចាអូយចេះណាខ្ញុំមានលុយហ៎អ៊ីដឹងតាតែអ៊ីចង់ឲ្យចេះអ្វីឯមកម្នាក់មកម្នាក់ឯងណាអឺយកចាកូនអត់អីទេយកចានោះអូននោះណាគេកូនម្ចាស់ផ្ទះហីកូនម្ចាស់តូបអូតកែហ្នឹងនេះផងខ្ញុំទុកនេះសិនណាហើយអត់បិទតូបណាអឺមកហើយហ្នឹងអូនសង្ស័យតែអត់ភ្លៀងដល់ណេះ អត់ភ្លៀងទេខ្យល់មកបង ចាំមកកូនអឺដៅហ៎អឺញ៉ាំមកញ៉ាំញ៉ាំញ៉ាំយេអើតាមភ្លក់ផងញ៉ាំអត់អញធ្វើដៃមិនអូលេខ1ហ្នឹងអឺមានទាញកៅអីឲ្យអង្គុយទៀតអើយគិតគិតទៅឲ្យញ៉ាំអត់ខាតមែនណាគ្រូចា អឺញ៉ាំញ៉ាំនេះញ៉ាំញ៉ាំខូចក្តៅអត់ញ៉ាំញ៉ាំគ្រូអើយអឺញ៉ាំមិនណាជក់ជក់កូនញ៉ាំយេញ៉ាំអត់ទេញ៉ាំកុំញ៉ាំម៉ាក់ញ៉ាំកុំញ៉ាំញ៉ាំមិនណាយកញ៉ាំមិនណាជិះញ៉ាំមិនណាយកហ្នឹង តែចាំមិនហាន់ដែរ អឺយឺតណាស់ទឹកកលក់ឆ្ងាញ់ណាស់បងអត់ទឹកកលក់ឆ្ងាញ់មែនគាត់ឆ្ងាញ់ធ្វើដៃមិនទឹកកលក់ឆ្ងាញ់ណាស់បងមែនហ្នឹងណាមើលអូកូនថាជាតិយល់មកយឺតហ្នឹងណោះចាប់ញ៉ាំលោកតិចហ៎ទិញញ៉ាំលោកតិចហ៎ញ៉ាំ Ngon đó. ខ្ញុំទៅមុខហ្នឹងភ្លៀងអត់ភ្លៀងអត់អ៊ំ អត់ទេ អត់ទេចាប់ហើយចឹងខ្ញុំបន់ឲ្យភ្លៀងអមៃបន់ឲ្យភ្លៀងអត់ បានទៅប៉ុន្តែអត់មកទេ អត់មកទេបន់តែមិនមកទេភ្លៀង ហើយខ្លាចឆ្អុយ ចាំឯងនៅនេះជួបភ្លៀងញឹកអត់មកញឹកអត់ គេសម្បាន មើលរហូតដែរណា ពីថ្ងៃខានមក អូខានមក2ថ្ងៃដែរតែ អត់ទេខានមួយជិតបាត់ទៀតទៅមកចាប់ចាប់ពីថ្ងៃតែមិនអត់ សមមិញអត់ទេ តាមមក មិនបានមកទេនេះមកអត់ទេទៅឡាប់លេងអត់ អូយមកហើយអូខ្យល់ណាស់ខ្យល់មែនតើអូតបអាហ្នឹងប្រហើយអត់លឿនចាបងមើលអ្នកចាំអក្រូចញ៉ាំលឿនហើយមើលអាបងចាំតម្លាក់រោងហើយមើលណែមើលអាបងចាំអាមីអូនថ្លៃប្រហិតអស់ប៉ុន្មានកូនចាមកចាំអ៊ីឲ្យលុយថ្លៃប្រហិតឲ្យហើយសិនអូថ្លៃប្រហើយទៅសក់ទៀតនោះញ៉ាំញ៉ាំឆ្ងាញ់ហ៎អត់ទេឆ្ងាញ់មែនទឹកជ្រលក់ឆ្ងាញ់មកអូនអើយណែរាប់លុយ3500កូនអរគុណតោះទឹកអូនក្នុងម៉ូតូអត់ទៅញ៉ាំទឹកលើម៉ូតូអបងធ្វើអីធ្វើខ្លាញ់មកមកវឹបមកវឹបដឹងចង់តម្លាក់រោងចេះទៀតណាគាត់ខ្យល់មកមកវឹបមិញហក់មកតោងភ្លាម អើយើងអត់ដឹងឈរមកស្រួលអូយអរគុណណាស់ណចេះណាស់កូនហើយចេះណាស់យកហក់មកតោងឥឡូវខ្ញុំទៅមុខទៀតហើយបងចាបងចា នេះអើ ឥឡូវបិទបានណាអ៊ំណ គេបាត់ហើយ តែមិនស្លោអីហ្នឹងហ៎ ហើយជៀនបែបបុកពីស្វាយតា អូនៅមានស្វាយខ្ចីទៀត ស្វាយទៅអីខំនេះស្វាយនេះ បំជូរស្វាយជៀនហើយសាំជូរស្វាយឆ្ងាញ់ហ៎អ៊ំ គេមិនណាចង់ឲ្យយើងទៅចង់ចោលទេ ចាអូក្មេងៗហើយឆ្អឹង អីចង់ជៀនទៀតនេះតែនេះតែអាបងវាសាច់ តោះចឹងខ្ញុំលាអ៊ំលាបង ចាលាហើយខ្ញុំនៅផ្សារតែអ៊ំនៅផ្សារតែខ្ញុំធ្វើស្រែនៅចិត្តនេះខ្ញុំជីដើរលេងហ្នឹងជីរកអីញ៉ាំឈុកមាសហ៎អ៊ំអើយចិត្តឆ្ងាយតែអ៊ំតែបើយើងជិះផ្លូវកាត់ឯក្នុងលឿននេះបើជិះតាមថ្នល់ជាតិឆ្ងាយតោះចឹងបានទេបងខ្ញុំលាហើយអូខូជីនំទៀតណា